សួស្តីបងប្អូននេះគឺជាវីដេអូថ្មីមួយទៀតដែលបង្ហាញអំពីការចម្លងរូបភាពពីទូរស័ព្ទចូលកុំព្យូទ័រឬក៏វីដេអូចូលកុំព្យូទ័រតាម web កម្មវិធីមួយដែលឈ្មោះថា ShareIt បន្ទាប់មកខ្ញុំនឹងបង្ហាញអំពីការដាក់ហត្ថលេខានៅលើ Word ហើយប្រើកម្មវិធី photo របស់យើងនៅលើ Windows ស្រាប់ remove background វានៅលើ photo នោះលឿនជាង remove នៅលើ Microsoft Point និងលឿនជាងលើ Word ដូច្នេះសូមបងប្អូនទស្សនាវីដេអូនេះដល់តទៅបាទនេះជាវីដេអូមួយទៀតដែលជាវីដេអូបំពេញបន្ថែមអំពីវីដេអូមុនហើយថែមវិធីខ្លះទៀតងាយកុំឲ្យបងប្អូនពិបាកហើយខ្ញុំរាប់អំពីការចម្លងរូបពីទូរស័ព្ទទៅដាក់ក្នុងកុំព្យូទ័រដែលយើងប្រើកម្មវិធីមួយឈ្មោះថា ShareIt ចឹងយើងទៅទាញយកកម្មវិធីនេះពី website មកបន្ទាប់មកយើងបើកវាហើយក៏យើងបើកលើទូរស័ព្ទយើងក៏ត្រូវតែមាន app នឹងដែរដូចគ្នាចឹងដែរយើងត្រូវតម្លើងវាហើយយើង scan កោវាហើយវាស្គាល់ទូរស័ព្ទយើងត្រូវខ្វល់ជើងបន្ទាប់មកយើងចុចលើរូបរបស់យើងនេះចុច download to PC យើងមកមើលយើងបើក folder វាមកយើងអូសវាមកដាក់នេះអូខេយើងបិទវាវិញយើងទៅមើលរូបរបស់យើងនៅនេះចឹងក្នុងកម្មវិធីនេះក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអំពីការដាក់ហត្ថលេខានៅលើកម្មវិធី Word របស់យើងដោយប្រើកម្មវិធី Photo នៅក្នុង Windows 11ផងប្រើកម្មវិធី PowerPoint ផងហើយនឹងប្រើ Microsoft Word ផងបាទឥឡូវជាជំរើសងាយស្រួលបំផុតយើងមិនបាច់ទៅ remove background នេះទៅនៅលើ PowerPoint ឬក៏នៅលើ Word ទេនាំពិបាកនេះជាវិធីទី1ចាំបងប្អូនទាំងអស់ចាំទស្សនាមើលតើបើវិធីណាងាយស្រួលយកតាមនោះទៅហើយយើងជួយចូលមក remove background នៅលើ photo របស់យើងដោយប្រើ Windows ផ្ទាល់យើងចុចទៅលើពាក្យថា edit បន្ទាប់មកយើងក្រោបនេះចុចទៅទីក្រោបសិនមកយើងមកទៅទៀតមកបន្ទាប់មកយើងចុចលើពាក្យថា background យើងវាឲ្យ
ដោយជំរឿរបស់យើងថាមួយក្រោយឬមួយយើងចង់យកបន្លែឬមួយយើងចង់យកអញ្ចឹងពាក្យនេះគឺ remove background អានេះ replay នេះ blur អញ្ចឹងយើងចង់បាច់យើងចង់ remove background ចង់ background យើងមើលមកថាលេខារបស់យើងមានដាច់ខ្លះអាហ្នឹងដោយសារយើងសញ្ញេមកវាអត់ផ្លាស់ល្អអញ្ចឹងយើងធ្វើវិធីទីមួយហ្នឹងដែលយើងយកគឺមើល background យ៉ាងហើយបានយើងចុច save as copy នេះដោយសារយើងយកនេះយើងចង់ទុកហ្វាល់ដើមមកនៅហ្នឹងយើងចុច save as copy មកយើងក៏ដាក់នៅលើ desktop របស់យើងអូខេនេះគឺជាហត្ថលេខារបស់យើងចឹង background ហ្នឹងអស់វាទៅ remove យ៉ាងស្អាតមិនដូចនៅលើ remove លើ Word edit ពិបាកវាមិនជាការពិបាកអីប្រហែលនេះគាត់ទៅប្រាប់យើងជួយព្រោះយើងចង់នេះលឿនអញ្ចឹងយើងទៅមើលអត្ថលេខារបស់យើងមកណានេះចឹងយើងបានចឹងហើយយើងទៅបើកWord ហើយយើងចង់ដាក់អត្ថលេខាណាយើងចង់ដាក់អីអានោះឈ្មោះវិសាលសិនទៅយើងដាក់ឈ្មោះស្អីដាក់ឈ្មោះយ៉ាដាក់ឈ្មោះតែយ៉ាក៏បានហើយនេះចឹងអានេះដាក់ឈ្មោះថាយ៉ាចឹងដែរបានឈ្មោះបានអត់លេខាតែគឺเราจะทำมาបានឈ្មោះអូខេយើងចុចយ៉ាងវិញលុបអានេះមកយើងដាក់ឈ្មោះថាយ៉ាចាំមកថ្ងៃឧទាហរណ៍ណាយើងចង់ដាក់ថ្ងៃហ្នឹងទៅដល់ថ្ងៃថ្ងៃទីនោះបើខែ2យើងដាក់ខែ2បន្ទាប់មកថ្ងៃទី17បន្តមកទៀត2021ចឹងអានេះហត្ថលេខាចានេះខ្ញុំយកនៅចោលចឹងទៅយើងដាក់ហត្ថលេខាថ្មីតែយើងធ្វើមិនឲ្យបានលឿនប៉ុន្តែដល់មកយើងចូលទៅ tool មួយមានគោលដៅ insert ចុចលើវាមកបានយើងទៅគឺថា picture ទៅយើងទៅមិនចុចទៅលើ this device បានចុចទៅលើ desktop បានចុចទៅលើយើងរកមើលនេះហើយខាងនេះចុចមកវានេះគឺជាហេតុដែលថាបើយើងនេះរួមមកទៅជាចាប់ជ្រុងនេះកុំឲ្យវាបែករូបចុចជ្រុងនេះឬក៏វិធីមួយទៀតយើងចុចទីមួយទៀតយើងចុចស៊ីចាំមកមកធំមកឃើញធំណា
CR ហើយយើងចុច CR វាចូលនៅក្នុងបន្ទាត់នេះបន្ទាប់មកយើងទៅរកពាក្យថាពាក្យមួយដែលវាថាមួយណាវា format មកបាននេះពាក្យថាដាក់ថាក្នុងកន្លែងនេះដាក់រកពាក្យថា no outline បន្តមកបានយើងទៅរកពាក្យ rate មកបានយើងទៅ inline with text ចុចវាមកចុចមកបានយើងពង្រួមតយ៉ាងតយ៉ាងមើលឃើញមើលតទៅអូវិញទេអូវិញទេមកទុកនេះល្អបន្តមកយើងចូលមកចុចរៀបចំកណ្ដាលទំនេរនេះមកសំណួរហើយបើយើងចុចលើ keyboard យើងឈ្មោះថា control បានយកមកចុចលើរូបនេះមួយមកតបមកយើង control C copy បន្ទាប់មកយើងទៅរក home មកចុចលើ paste ហើយរួចហើយបាន paste special ចុចលើវាមកបន្ទាប់មកបានយើងទៅរកពាក្យថា PNG picture PNG បន្ទាប់មកយើងទៅរកពាក្យថា OK វាមានពីរពេលហើយថាពេលណាស្អីតែយើង copy វាជា picture អញ្ចឹងយើងរូបណាទៅរូបដើមយើងលុបរូបមួយមកនេះគឺរូប copy នេះរូបដើមអញ្ចឹងយើងលុបពីមួយបន្ទាប់មកយើង save មករួចហើយបានយើងចូលមក print ហើយបានយើងទៅ Microsoft print to PDF មកបានយើងចុចលើមក PDF រួចហើយបានយើងត្រឡប់មកចុច print រួចហើយបានយើងដាក់ឈ្មោះមកស្អីឈ្មោះបានឧទាហរណ៍ឆ្នាំដាក់មក CVE យើងទៅដាក់នៅ desktop អូខេយើងទៅមើល print យើងមកនៅនេះអូខេនេះគឺជាហត្ថលេខាដែលយើងបានមកមិញដោយសារយើងយកពីលើក្រដាសមកសញ្ញាវានេះជាវិធីទី1បងប្អូនតាមមកជាប់ចំណែកឯវិធីទី2វិញយើងចំណែកទី2យើងសារថ្មីយើងលោកវាចោលយ៉ាងមកយើងវិធីថ្មីយើងអត់បាច់សញ្ញាលើកណ្ដាលអីទេយើងទៅរកពាក្យថាត្រនេះពាក្យនេះរួចហើយយើងត្រឡប់មកចុចលើ pen គេហៅថា pen ណា pen នោះចុច pen យ៉ាងនេះ pen នេះ pen ហើយនេះ pen នេះចុចលើសញ្ញាទូមួយបានធំពេកបានគឺឲ្យយើងចាប់ដើមសញ្ញាមកយើងចង់សញ្ញាយ៉ាងម៉េចសញ្ញា
យកមកចុចលើហើយទាំងការនឹងមកបន្តមកយើងចុចលើរូបមួយមកជាងបង្រួមរូបវាចាំឲ្យទៅចុចលើរូបនេះហើយបានយើងទៅរក format save file ហើយទៅលើ save format คลิปเลยมือเลยមានតែ picture ទៅមក inside មក picture អត់មានពាក្យថានេះគឺចុចលើ outline មកបន្ទាប់មកទៀតយើងត្រូវចុចលើរូបកន្លែងតំណែងនេះមកចុចទៅនឹងមួយហើយយើងចុចទៅលើ control មួយសិនរួចហើយបានចុចលើរូបរួចហើយយើងចុចលើអក្សរ C control C រួចហើយបានយើងទៅរក home មួយបានយើងចុចទៅលើ page special បានយើងឃើញ PNG នេះអូខេអញ្ចឹងរូបនេះគឺជារូបដើមនេះជារូបដែលយើងបង្កើតจากសម័យមិញយើងលុបរូបមួយអានេះរូបមួយចាបានយើងយករូបនេះមកដាក់នេះនេះគឺសញ្ញាយើងមិនបន្តនៅលើហ្នឹងអត់បាច់ទៅសញ្ញាណាអូខេយើងចង់បានប្រមាណចង់បានធំប្រមាណទូប៉ុណ្ណឹងវាជាប់នៅហ្នឹងហើយយើងទៅរកធំនេះក៏បានយើងទៅរក file save ចូលความឡងទៀតចូល export ទៅ PDF យើងលុបវាចេញយើងដាក់ឈ្មោះថ្មីណាឈ្មោះស្អីឈ្មោះថា G12 ចឹងដាក់ក្រន់តែចំណាំទេអាពេលហ្នឹងលុបរកដល់លើ desktop ចុច save នេះគឺជាលទ្ធផលដែលចេញមកហើយបងប្អូនមើលទៅវានឹងជាប់ជាមួយនឹងហត្ថលេខារបស់យើងជាប់ទៅយើងយកទៅណាក៏វាអត់បានដែរនេះជាវិធីដែលយើងដាក់ហត្ថលេខានៅលើ Microsoft Word របស់យើងហើយជាយូរដែរវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះបើសិនជាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមជួយ like និង subscribe និងទទួលបានរាល់វីដេអូរបស់ខ្ញុំដែលបានហោះក្រោយៗទៀតសូមអរគុណ